Assalamualaikum warahmatullahi wabarakatuh. បងប្អូនអ៊ីស្លាមទាំងអស់ជាទីគោរពរាប់អានជាការពិតណាស់យប់ដំបូងនៅក្នុងភ្នោវាគឺជារឿងមួយដែលអ្នកមិនអាចរៀបការដល់នរណាម្នាក់ហើយគ្មាននរណាម្នាក់រៀបការដល់អ្នកនោះដែរដូច្នេះហើយទិរណកម្មនៅក្នុងភ្នោវាគឺជារឿងពិតដែលនបីមហម្មសលឡាហ៍អាឡៃហ៊ីសឡាមក៏តែងតែបង្គាប់ឲ្យយើងទាំងអស់គ្នាសុំពីអល់ឡោះស៊ុបហានវតាអាឡាឲ្យរួចផុតពីទរណកម្មក្នុងភ្នោដូចគ្នានោះដែរគឺឲ្យរួចផុតពីភាពវឹកវរនៃទរណកម្មក្នុងភ្នោដូចជានបីមហម្មសលឡាហ៍អាឡៃហ៊ីវសឡាមក៏បានមានប្រសាសន៍ថាអ៊ីស្តាជីរូប៊ីឡាហ៊ីមិនអាដាបិលកបរីហ្វអិនណូហកគុនមានន័យថាចោអ្នកទាំងអស់គ្នាសុំពីអល់ឡោះស៊ុបហានវតាអាឡាឲ្យរួចផុតពីទរណកម្មក្នុងភ្នោពិតប្រាកដណាស់វាគឺជាការពិតហើយនបីមហម្មសលឡាហ៍អាឡៃហ៊ីវសលឡាមក៏បានមានប្រសាសន៍ថាលោលាអលាតាតាហ្វានូលាតាអ៊ូឌុលឡោះអៃយុស្មាកុំមីនអាដាបិលកបរីអលឡាឌីអស្មាមីនហូមានន័យថាប្រសិនបើខ្ញុំមិនខ្លាចពួកអ្នកទាំងអស់គ្នាបោះបង់នៅការកប់សពឬកប់អញ្ចោះសពគ្នាទៅវិញទៅមកទេនោះខ្ញុំនឹងសុំពីអល់ឡោះស៊ុបហានាហូវតាអាឡាឲ្យអ្នកទាំងអស់គ្នាលើនៅទីរណកម្មក្នុងភ្នោដែលខ្ញុំកំពុងតែលើពីវានោះដូច្នេះហើយទីរណកម្មក្នុងភ្នោគឺបែងចែកជាពីរទី1គឺទរណកម្មជារៀងរហូតសម្រាប់បណ្ដាអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានាហូវតាអាឡាបណ្ដាអ្នកដែលគ្មានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាដូចជាអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់បានមានបន្ទូលថាអានណារូយូអរ៉ាឌូណអាឡៃហាវូឌូវ៉ាវ៉ាឈីយ៉ាមានន័យថាភ្លើងនរកគឺបានអាភ្លើងនរកគឺប្រឈមទៅចំពោះពួកគេទាំងព្រឹកទាំងល្ងាចហើយប្រភេទនៃទរណកម្មទី2គឺការធ្វើទរណកម្មមានពេលកំណត់មានន័យថាធ្វើបរិយាហើយក្រោយមកក៏បញ្ឈប់នៃការធ្វើទរណកម្មនោះគឺសម្រាប់បណ្ដាអ្នកដែលប្រព្រឹត្តបទល្មើសជាមួយនឹងអល់ឡោះស៊ុបហានាហូវតាអាឡាពីបណ្ដាអ្នកដែលមានជំនឿទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាដូច្នេះហើយអល់ឡោះស៊ុបហានាហូវតាអាឡានឹងធ្វើទរណកម្មលើរូបគេនៅក្នុងភ្នោអាស្រ័យលើបទល្មើសរបស់គេរហូតដល់អល់ឡោះស៊ុបហានាហូវតាអាឡាសម្រាលទរណកម្មរបស់គេហើយរហូតដល់គឺបញ្ចប់មានន័យថាអល់ឡោះស៊ុបហានាហូវតាអាឡានឹងមិនធ្វើទរណកម្មតែលើគេបន្តទៀតទេគឺដោយសារតែការសុំឌូអាអ្នកដែលនៅរស់ទៅដល់រូបគេដោយសារតែការបរិច្ចាគទៀតអ្នកដែលនៅរស់ទៅដល់រូបគេដោយសារតែការសុំអភ័យទោសពីអល់ឡោះស៊ុបហានាហូវតាអាឡាពីអ្នកដែលនៅរស់ទៅដល់រូបគេ